ឺជាការតស៊ូយើងប្រមូលកម្លាំង Enigan Move កុំមកបងចោលវិញដែលធ្លាប់ស្រមៃងើបមុខឡើងធ្វើវាសាជាថ្មីអ្នកដួលឯខ្ញុំក៏ធ្លាប់ដួលឆាជីវិតយើងតែងតែប្រែប្រួលតែកុំប្តេជ្ញាទៅតាមព្រំលិខិតស្រមៃត្រូវធ្វើឲ្យខ្លាចជាការពិតពិបាកចិត្តខ្លាំងណាស់មែនទេ Everything will be okay សម្រាប់បន្តិចក៏មិនអីដែរសម្រួលអារម្មណ៍និយាយទៅខ្លួនឯងទោះគ្មានឱកាសក៏ត្រូវតែប្រឹងប្រែងដើម្បីខ្លួនឯងសារជាថ្មីខ្ញុំបាក់ទឹកចិត្តតាំងពីយូរហើយកណ្ដាលទន្លេមើលមិនឃើញខ្លាយផឹកសារៈសង្ឃឹមនឹងបានស្បើយសតិអារម្មណ៍ខ្ញុំមិនស្រួលឡើយពេលចូលដំណេកខ្ញុំមិនចង់ក្រោកបាក់ភ្នែកឡើងឃើញតែទុក្ខសោកពិចារណាអំពីទង្វើសត្វតែរឿងដែលមិនគួរធ្វើតែខ្ញុំអត់សង្ឃឹមតែរឿងប៉ុណ្ណឹងខ្ញុំតែតែក្រោកឈើរីរកវិធីដល់ការខំប្រឹងមិនអាចណែចាញ់សំឡឹកសង្កត់វិញ្ញាណនៃនោះប្រលឹងវាបំបាក់អុសាក់ទាំងឡាយដែលខាត់មិនអោយគេជន់អញ្ចឹងហើយនេះជាលើកចុងក្រោយខ្ញុំមិនអាចដាក់ដូចទៀតទេសក់ធ្វើប្រាក់លោកជួយខ្ញុំផងនៅកូនបំណងដែលខ្ញុំបានព្រេហើយអ្នកដែលចង់មកពាក់សូមអោយរលឹកខ្លាចជាមិត្តប្រមូលកម្លាំងសតេអ្នកចេះបង្កើតថាមពលនៃជីវិតពិបាកចិត្តខ្លាំងណាស់មែនទេ Everything will be okay សម្រាប់បន្តិចក៏មិនអីដែរអារម្មណ៍និយាយទៅខ្លួនឯងទោះគ្មានឱកាសក៏ត្រូវតែប្រឹងប្រែងដើម្បីខ្លួនឯងសារជាថ្មីរឿងនេះលំបាកតើវាយ៉ាងម៉េចចុះបាស្រួលវិញតើវាយ៉ាងម៉េចពេលវេលា24ម៉ោងដោយតែគ្នាវេទនាគ្មានអ្នកណាអាចគេអ្នកមានទ្រពហើយនៅទុកសោកនឹងស្នេហាអ្នកអភិជននៅជួបវិបត្តិគ្រួសារចំណែកអ្នកប្រាជ្ញមានបញ្ញានៅតែងប់តណ្ហាអ្នកមានឆន្ទៈខំតស៊ូប៉ុន្តែខ្វះថវិកាត្រូវចាំថាមានយុត្តិធម៌ឲ្យមនុស្សគ្រប់កាយាគ្រប់កាយវិការសបញ្ជាក់ពីទង្វើធ្វើល្អបានល្អព្រះនៅលើជាអ្នកមើl'or ban l'or pria nai l'or chi nai meur